ចម្រៀងខ្ញុំរៀនភាសាខ្មែរចម្រៀងខ្ញុំរៀនភាសាខ្មែរចម្រៀងខ្ញុំរៀនភាសាខ្មែរ ចង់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  ចម្រៀងខ្ញុំរៀនភាសាខ្មែរចម្រៀងខ្ញុំរៀនភាសាខ្មែរចម្រៀងខ្ញុំរៀនភាសាខ្មែររៃបីបីទាំងអស់សុទ្ធតែចម្លែកមិនស្គាល់ភាសាមិនស្គាល់ផ្លូវនានាពេលខ្លះ ចង់ចង់ចង់ ចង់និយាយត្រឹមមួយប្រយោគក៏មិនដឹងចាប់តាមពីណាហើយបន្តមកខ្ញុំសម្រេចចិត្តរៀនភាសាខ្មែរខ្ញុំរៀនពីពាក្យសួស្តីពីអក្សរតូចចុចសាមញ្ញទោះនិយាយមិនទាន់ច្បាស់ក៏នៅតែខិតខំរៀនរាល់ថ្ងៃ មានពេលខ្លះខ្មាស់អៀនប្របាញ់ចេញសំលេងមិនទាន់ត្រូវប៉ុន្តែខ្ញុំយល់ថាបើយើងចង់ចិត្តគ្នាយើងត្រូវរៀនយល់ពីគ្នាជាមុនសិនខ្ញុំរៀនភាសាខ្មែរមិនមែនត្រឹមតែដើម្បីរកស៊ីទេប៉ុន្តែដើម្បីយល់ពីមនុស្សនិងស្រឡាញ់ប្រទេសនេះកាន់តែខ្លាំងខ្ញុំរៀនភាសាខ្មែរដើម្បីឲ្យចម្ងាយកាន់តែខ្លីដើម្បីឲ្យបេះដូងមនុស្សនិងមនុស្សអាចជួបគ្នាបានកម្ពុជាបានផ្ដល់ឱកាសឲ្យខ្ញុំបន្តជីវិតថ្មីមួយឲ្យខ្ញុំដូច្នេះខ្ញុំចង់និយាយពីអរគុណមួយដោយភាសារបស់ប្រទេសនេះជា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 ច្រើនឆ្នាំនៅឆ្ងាយពីស្រុកកំណើតខ្ញុំបានយល់រឿងមួយយ៉ាងជ្រាលជ្រៅភាសាមិនមែនត្រឹមតែជាភាសាសម្ដីទេប៉ុន្តែវាជាការគោរពចំពោះគ្នាពេលអ្នកជាៀមបើកចិត្តអ្នកដទៃក៏បើកចិត្តតាមដែរ។